លោកហ៊ុនសែនថាកំណើនការគាំទ្របកប្រជាជននៅបរទេសកើនឡើងយ៉ាងច្រើនកម្ពុជាអំពីនេះឲ្យពលករខ្មែរនៅប្រទេសថៃរសារភាពស្ងៀមស្ងាត់មន្ត្រីគណៈបកប្រជាបង្ហាញការពេញចិត្តចំពោះការលើកឡើងរបស់លោកសខេងមនុស្សជិត4សែននាក់ជំនះពីទីក្រុងម៉ារវីប្រទេសហ្វីលីពីនអង្គការសហប្រជាជាតិជំរុញឲ្យសហភាពអឺរ៉ុបជួយអ៊ីតាលីរឿងអន្តរប្រវេសន៍ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិសម្តេចក្រមព្រះនរោត្តមរណរដ្ឋព្រះប្រធានគណៈបរិជានិយមហ៊ុនសែនពេជ្រកំពុងមានបញ្ហាបរិយសុខភាពដែលត្រូវបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យរយៈភ្នំពេញកាលពីថ្ងៃសុក្រមកទល់ពេលនេះស្ថានភាពសុខភាពរបស់ព្រះអង្គគឺបានល្អប្រសើរជាងមុនហើយបន្ទាប់ពីមានការជួសសង្គ្រោះពីមន្ទីរពេទ្យនេះបើតាមលោកញ៉ែប៊ុនជីអ្នកនាំពាក្យគណៈបរិជានិយមហ៊ុនសែនពេជ្រជាបន្តសំស្ដាប់ប្រសាសន៍របស់លោកញ៉ែប៊ុនជីដែលរៀបចំជូនដោយគុណសម្បូរដូចតទៅលោកបកាយបានបានថាវានៅក្នុងការតាមដានរបស់វិជ្ជាបណ្ឌិតជាបញ្ជូននៅបញ្ជូនដល់ព្រះទៅដល់ដល់ដែលមូលដ្ឋានដល់សំណាក់លោកដើម្បីថែប្រងទុកអត់ឲ្យទៅជាមិនតែព្រោះកាយគាត់បានថាយើងយកចិត្តដាក់ដល់នមានតែការយកចិត្តទុកដាក់បន្តិចណាបាទចាមានដឹងថាព្រះអង្គមានបញ្ហាសុខភាពលើកតាអីខ្លះទៅលោកបាទមិនតែអត់មានអីខ្លះទៅបញ្ហាគឺទីលោកមានស្គាល់ឡើងបន្តិចទៀតស្គាល់ណាបាទទៀតស្គាល់ឡើងក៏ប្រកបដីដូចនេះយើងបានធ្វើតាមមកឲ្យទៅតាមអស់វិញហើយគឺជិះទៅណក់មកហើយប៉ុន្តែគាត់ថាគេតាមដានប្រយ័ត្នប្រយែងដើម្បីមានបញ្ហាបន្តទៀតណាដល់ពេលអញ្ចឹងតើតើសកម្មភាពរបស់ព្រះអង្គដែលចោះទៅជួបជាមួយនឹងប្រជាពលរដ្ឋតើនឹងអាចកាត់បន្ថយទេមើលទៅបាទឥឡូវនេះយើងត្រៀមប៉ុន្តែលោកយើងអាចបន្ថយថាដែរតែថាបន្ថយទាំងអស់ទេបាទព្រោះថាលោកវ័យលោកយើងវ័យលោកប្រជាជនលោកមានប្រជាជនច្រើនតិចហើយហើយការយើងចុះតើយើងចាប់ប្រយាយផ្លែលោកដែរមិនស្បស្មានទេអត់អីទេគឺទៅអត់អីទេមានគេជួយច្រើនតែបារម្ភផ្លែលោកថាដឹកនាំរបស់លោកអីកាត់បន្ថយឬអត់អីនេះព័ត៌មានជាតិជាបន្តនេះគឺលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានឹងជាប្រធានគណៈបកប្រជាជននៅថ្ងៃទី2ខែកក្កដាបានអះអាងថាកំណើននៃការគាំទ្រគណៈបកប្រជាជននៅបរទេសគឺកំពុងតែកើនឡើងយ៉ាងច្រើនលោកថាការគាំទ្រនេះដោយសារតែខ្មែរនៅបរទេសកាន់តែដឹងច្បាស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលជាទីទុកចិត្តរបស់ពលរដ្ឋបើយោងតាមទំព័រ Facebook ផ្លូវការរបស់លោកហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាកំណើននៃការគាំទ្រមកលើគណៈបកប្រជាជននៅបរទេសគឺកំពុងកើនឡើងយ៉ាងច្រើនបន្ទាប់ពីបងប្អូនបានឃើញនិងដឹងច្បាស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលជាទីទុកចិត្តរបស់ប្រជាពលរដ្ឋលោកបន្ថែមទៀតថាគ្រប់គ្នាគោរពស្រឡាញ់មេដឹកនាំគណៈបកប្រជាជននិងដងគុណចំពោះគំរូវីរភាពដ៏អង់អាចក្លាហានដែលហ៊ានពលីជីវិតតស៊ូរំដោះប្រទេសពីរបបប្រល័យពូជសាសន៍ពលពតរហូតបានធ្វើឲ្យកម្ពុជាមានសុខសន្តិភាពនិងរីកចម្រើនមកទល់សព្វថ្ងៃនេះក្រៅពីនេះលោកក៏បានថ្លែងអំណរគុណនិងអបអរសាទរដល់សមាជិកាគណៈបកប្រជាជនកម្ពុជានៅក្រៅប្រទេសទាំងអស់រួមទាំងនៅប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ដែលបានប្រពខួបអនុស្សាវរីយ៍លើកទី66ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាកាលពីពេលថ្មីៗកន្លងមកនេះផងដែរដែលកម្ពុជាបានអំពាវនាវឲ្យពលករខ្មែរនៅប្រទេសថៃរក្សាភាពស្ងៀមស្ងាត់ស្ថានអាយកាអរិយទូតកម្ពុជាប្រចាំនៅប្រទេសថៃនៅថ្ងៃទី1ខែកក្កដាបានអំពាវនាវដល់ពលករខ្មែរទាំងអស់រសារភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារខ្មែរកំពុងពិភាក្សាជាមួយនឹងអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃកម្ពុជានេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរថៃបានបញ្ជូនពលករខ្មែរខុសច្បាប់បញ្ជូនមកកម្ពុជាវិញរាប់សែននាក់រីកាព័ត៌មាននេះជូនដោយគុណសម្បូរសេចក្តីប្រកាសព័ត៌មានរបស់ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃបានជូនដំណឹងដល់ពលករខ្មែរដែលកំពុងតែធ្វើការនៅប្រទេសថៃថារដ្ឋាភិបាលថៃបានសម្រេចកែសម្រួលព្រះរាជក្រឹត្យថ្មីស្តីពីការគ្រប់គ្រងការធ្វើការងាររបស់ពលករបរទេសនៅក្នុងឆ្នាំ2017នេះគឺក្នុងគោលបំណងបន្ថែមទម្ងន់ទោសដល់នយោជកណាដែលប្រើប្រាស់ពលករបរទេសគ្មានឯកសារស្របច្បាប់និងក្រុមហ៊ុននាំពលករបរទេសមកធ្វើការខុសច្បាប់នៅក្នុងប្រទេសថៃតែប៉ុណ្ណោះ
ដូច្នេះស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃអំពីវិនិយោគដល់ពលករខ្មែរទាំងអស់ត្រូវតែរក្សាភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារកម្ពុជាកំពុងតែពិភាក្សាជាមួយនឹងអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចោះពីនិតពលករកម្ពុជាដែលពុំទាន់មានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃចំណែកឯពលករណាដែលមានបំណងចង់ធ្វើការនៅប្រទេសថៃដើម្បីជៀសវាងការចាញ់បោកពីមេខ្យល់អាចតាក់ទងមកទីភ្នាក់ងារជ្រើសរើសឯកជនកម្ពុជាដែលមានការទទួលស្គាល់ពីក្រសួងការងារត្រឹមត្រូវបន្ថែមពីនេះក្រសួងការងារបានស្នើដល់រដ្ឋមន្ត្រីក្រសួងបរិស្ថានឲ្យຈັດវិធានការទប់ស្កាត់នៅការជួលម៉ោងវិជ្ជាផ្សាយជ្រើសរើសពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសដោយគ្មានការអនុញ្ញាតចេញពីក្រសួងការងារនេះបើយោងតាមលិខិតរបស់ក្រសួងកាងារស្នើទៅកាន់ក្រសួងព័ត៌មានចុះនៅថ្ងៃទី30ខែមិថុនាក្រសួងកាងារបានបញ្ជាក់នៅក្នុងលិខិតរបស់ខ្លួនថាកន្លងមកមានក្រុមហ៊ុននិងជនខិលខូចមួយចំនួនបានប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋខ្មែរដោយយកការឃោសនាផ្សព្វផ្សាយព័ត៌មានអំពីការជ្រើសរើសពលករខ្មែរទៅធ្វើការនៅបរទេសដោយពុំមានភាពស្មោះត្រង់និងធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនជាពិសេសពលរដ្ឋខ្មែរនៅតាមទីជនបទចាញ់បោកមេខ្យល់ឬក្រុមហ៊ុនមិនស្របច្បាប់ទាំងនោះគូបញ្ជាក់ថាក្រោយពេលផ្ដើមអនុវត្តច្បាប់ថ្មីដែលឡាយប្រហ័សដោយព្រះមហាក្សត្រថៃអាញាធរថៃបានចេញប្រណិប័តការគ្រប់ច្រកល្ហកដើម្បីចាប់បញ្ជូនពលករបរទេសដែលធ្វើការខុសច្បាប់នៅលើទឹកដីខ្លួនបញ្ជូនទៅស្រុកកំណើតវិញសម្រាប់ពលករខ្មែរនៅប្រមាណថ្ងៃចុងក្រោយនេះអាញាធរថៃបានចាប់បញ្ជូនមកជាបន្តបន្ទាប់ដោយក្នុងមួយថ្ងៃមានចំនួនជាមធ្យមពី150នាក់ទៅ200នាក់រដ្ឋាភិបាលថៃប្រកាសអនុវត្តច្បាប់ថ្មីដែលផ្ដន់ទាតូពីនៃជាប្រណនដាក់ពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួឬជួយលាក់បាំងពលករខុសច្បាប់ឲ្យធ្វើការក្រោយពីច្បាប់ថ្មីនេះដាក់ឲ្យអនុវត្តពលករខ្មែរជិត2000នាក់ហើយបានគេចខ្លួនឬត្រូវបានតម្រូវថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកព្រំដែនប៉ោយប៉ែតដំណឹងនេះអ្នកសេដ្ឋកិច្ចបានសម្ដែងក្តីបារម្ភជាខ្លាំងបារម្ភព្រោះការសម្រោគរត់ចេញនិងបញ្ជូនចេញយ៉ាងគំហុកនេះវាបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិសេដ្ឋកិច្ចគ្រួសារពលករទាំងនោះដែលពួកគាត់បានខ្ចីបុលធនាគារដើម្បីយកសហយមករកការងារធ្វើនៅប្រទេសថៃចាស់ប្រិយមិត្តស្ដាប់ជាទីគោរពយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីនាពេលបន្តិចទៀតនេះកន្លងមកគេតែងសម្គាល់ឃើញថាមន្ត្រីគណៈបកប្រឆាំងតែងតែរិះគន់ចំពោះការថ្លែងនានារបស់មន្ត្រីក្នុងជួររដ្ឋាភិបាលដោយថាការលើកឡើងនោះមិនសមហេតុផលឬមិនអាចទទួលយកបានជាដើមប៉ុន្តែថ្មីៗនេះដំណើររាជគណៈបកសង្គ្រោះជាតិមួយរូបគឺលោកស្រីមួសសុខួរបានថ្លែងការពេញចិត្តចំពោះការលើកឡើងរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលថាសម័យនេះមិនមែនជាសម័យកំភ្លើងសម័យសង្គ្រាមទៀតទេដូច្នេះវេលានេះបើចង់បានការទុកចិត្តពីប្រជាពលរដ្ឋត្រូវតែបំរើប្រជាពលរដ្ឋតាមរយៈឃ្លីបវីដេអូបង្ហោះលើបណ្ដាញសង្គម Facebook នៅថ្ងៃទឹកលោកស្រីមួសសុខួរបន្តថាប្រជាពលរដ្ឋនៅមូលដ្ឋានកំពុងជួបបញ្ហាជាច្រើនដូច្នេះយើងប្រជែងប្រជាប្រិយភាពគ្នាដោយទៅបំរើប្រជាពលរដ្ឋជាការកសម្គាល់នេះជាលើកទី1ហើយដែលមន្ត្រីគណៈបកប្រឆាំងបានបង្ហាញការគាំទ្រចំពោះការលើកឡើងរបស់ថ្នាក់ដឹកនាំគណៈបកកណ្ដាលអំណាចយ៉ាងដូច្នេះចំណុចនេះសូមស្ដាប់ការលើកឡើងរបស់លោកស្រីមួសសុខួរដែលរៀបចំជូនដល់អឿនភិរាដូចតទៅសម្ដេចក្រឡាហោមសរខេងឧបនាយករដ្ឋមន្ត្រីនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាប្រជាពលរដ្ឋត្រូវការឲ្យយើងជាអ្នកតំណាងជាមន្ត្រីរាជការបំរើដោយឆ្លើយតបនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋយើងពេលនេះបើយើងចង់បានការទុកចិត្តពីប្រជាពលរដ្ឋហើយនឹងការគោរពពីប្រជាពលរដ្ឋយើងត្រូវតែបំរើប្រជាពលរដ្ឋសម័យនេះមិនមែនសម័យកំភ្លើងសម័យសង្គ្រាមទៀតទេប្រសាសន៍នេះជាប្រសាសន៍ដ៏ថ្លៃថ្លាថ្លៃថ្លោដែលយើងគោរពនៅពេលថ្មីថ្មីនេះប្រជាពលរដ្ឋបានអញ្ជើញទៅជ្រើសរើសតំណាងរបស់លោកនៅតាមមូលដ្ឋានហើយគឺជ្រើសរើសមេឃុំចៅសង្កាត់ក្រុមប្រសាប្រជាពលរដ្ឋនៅមូលដ្ឋានលោកមានបញ្ហាដូចជាបញ្ហាកសិកម្មបញ្ហាព្រៃឈើបញ្ហាអតសញ្ញាណប័ណ្ណបញ្ហាលិខិតកំណើតបញ្ហាផ្លូវថ្នល់លក្ខណៈបញ្ហាច្រើនណាស់ដូច្នេះខ្ញុំយល់ឃើញថាជាការត្រឹមត្រូវណាស់យើងប្រជែងប្រជាប្រិយភាពដោយទៅបំរើប្រជាពលរដ្ឋយើងត្រូវតែគិតអំពីអភិវឌ្ឍនៅមូលដ្ឋានយើងត្រូវតែគិត
អំពីលទ្ធិប្រជាធិបតេយ្យនៅមូលដ្ឋានយើងត្រូវតែធ្វើការងារជាពហុបកបំរើប្រជាពលរដ្ឋទៅតាមឃុំសង្កាត់របស់យើងការបង្រួបបង្រួមជាតិការអភិវឌ្ឍរួមគ្នាគោលដៅរួមគ្នាគឺលើកស្ទួយជីវិតរបស់ប្រជាពលរដ្ឋជំរុញសុខសន្តិភាពដែលមានហើយនេះព័ត៌មានជាតិជាចុងក្រោយនេះគឺសហគមន៍ជាតិនិងអន្តរជាតិរួមទាំងគណៈបកនយោបាយបានស្វាគមន៍ចំពោះការដោះលែងមន្ត្រីអាត់64រូបនិងមន្ត្រីកោចបងមួយរូបឲ្យមានសេរីភាពឡើងវិញចំណែកលោកធុនសរាយប្រធានសមាគមអាត់60ក៏បានសម្ដែងការសាទរហើយលោកសង្ឃឹមថាតឡាការលើកឡើងទោសការចោទប្រកាន់លើបុគ្គលិកនិងអតីតបុគ្គលិករបស់ខ្លួននៅពេលដោះខ្លួនខាងមុខនេះរីការព័ត៌មាននេះជូនដោយអឿនភារាក្រោយមានការដោះលែងមន្ត្រីសមាគមអាត់60ចំនួន4រូបនិងមន្ត្រីកោចបោ1រូបហើយនោះលោកធុនសរាយប្រធានសមាគមអាត់60បានសាទរចំពោះបុគ្គលិករបស់ខ្លួននិងអតីតបុគ្គលិករបស់ខ្លួនដែលមានសេរីភាពក្នុងការជួបជុំគ្រួសាររបស់ពួកគេវិញតែយ៉ាងណាលោកធុនសរាយអះអាងថាការដោះលែងនេះមិនទាន់បានផ្ដល់សេរីភាពពេញលេញដល់អ្នកទាំង5ឡើយទេខណៈដែលរឿងក្តីក្តាំងរបស់ពួកគេនៅមិនទាន់បញ្ចប់នៅឡើយតាមរយៈឃ្លីបវីដេអូមួយនៅលើបណ្ដាញសង្គម Facebook លោកធុនសរាយបានថ្លែងពីក្រៅប្រទេសដែលចង់ឃើញតុលាការក្រុងភ្នំពេញទម្លាក់ការចោទប្រកាន់ទាំងស្រុងទៅលើបុគ្គលិករបស់ខ្លួននិងអតីតបុគ្គលិកសមាគមអាត់60ទាំង5រូបនេះដើម្បីឲ្យពួកគេមានសេរីភាពពេញលេញក្នុងការបំពេញតួនាទីរបស់ខ្លួនឡើងវិញសូមស្ដាប់ប្រសាសន៍របស់លោកធុនសរាយចឹងខ្ញុំស្វាគមន៍សូមអំពាវនាវឲ្យស្ថាប័នមានសមត្ថកិច្ចជាពិសេសតុលាការលោកនឹងធ្វើការសម្រេចឲ្យមានការទម្លាក់រាល់ការចោទប្រកាន់ទាំងនេះទៅឲ្យពួកគាត់ទៅលើពួកគាត់ដើម្បីឲ្យពួកគាត់អាចមានការគេហៅថាសេរីភាពពេញលេញប្រឆាំងពីការចោទប្រកាន់នានាបន្តទៅទៀតដើម្បីឲ្យពួកគាត់អាចត្រឡប់មកក្នុងគេហៅថាស្ថានភាពដូចដើមឡើងវិញនោះបាទហើយខ្ញុំមានសេចក្តីសង្ឃឹមថានឹងមានការសម្រេចនេះនៅពេលដល់ក្រោយខាងមុខនេះបាទសូមបញ្ជាក់ថាមន្ត្រីសមាគមអាត64រូបរួមមានលោកនេះសុខាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមនីព្រមទាំងអគ្គលេខាធិការរងកោជបមួយរូបគឺលោកនេះចារ្យាត្រូវបានតុលាការក្រុងភ្នំពេញសម្រេចដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីល្ងាចថ្ងៃទី29មិថុនាក្រោយពីឃុំខ្លួនពួកគេអស់រយៈពេលជាង1ឆ្នាំមន្ត្រីអាត64រូបត្រូវបានតុលាការចោទប្រកាន់ពីបទសូកប៉ាន់សាក់សីរីឯមន្ត្រីកោជបគឺជាប់ចោទពីបទសមគំនិតសោកបានស័ក្តិពាក់ព័ន្ធទៅនឹងសំណុំរឿងក្តីស្នេហារវាងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាមួយនាងខំចន្ទរាទីហៅស្រីមុំគូក៏សម្គាល់ថាក្រោយមានការដោះលែងមន្ត្រីទាំង5រូបហើយនោះគេសង្កេតឃើញថាសហគមន៍ជាតិនិងអន្តរជាតិរួមទាំងគណៈបក្សនយោបាយបានសម្ដែងការសាទរហើយបានរំពឹងថាការដោះលែងនេះនឹងជួយបន្ធូរបន្ថយបរិយាកាសនយោបាយនៅក្នុងប្រទេសកម្ពុជាមុនការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOA FM ព័ត៌មានអន្តរជាតិងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយមពីមនុស្សជិត400,000នាក់បានចម្លៀសពីទីក្រុងម៉ារវីប្រទេសហ្វីលីពីនប្រជាពលរដ្ឋជិត400,000នាក់បានបង្ខំចិត្តភៀសខ្លួនចេញពីទីក្រុងម៉ារវីស្ថិតនៅភាគខាងត្បូងប្រទេសហ្វីលីពីនកន្លែងដែលមានការប្រយុទ្ធគ្នារវាងក្រុមសកម្មប្រយុទ្ធជ្រុលនិយមនិងទាហានរដ្ឋាភិបាលនេះបើតាមមន្ត្រីនិយាយនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017ទន្ទឹមនឹងមានការចម្លៀសប្រជាពលរដ្ឋកាន់តែច្រើនទៅរស់នៅមជ្ឈមណ្ឌលភៀសខ្លួនក៏មានការព្រមានពីការផ្ទុះនៅជំងឺផ្សេងៗនិងការប៉ះទង្គិចផ្លូវចិត្តរបស់ប្រជាពលរដ្ឋទាំងនោះមួយចំនួនផងដែររីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡានាយកការពារជនស៊ីវិលលោកលីសាម៉ាសូបាននិយាយថាមិនមែនមានតែអ្នករស់នៅក្នុងក្រុងទេដែលបង្ខំចិត្តចាក់ចេញក៏ប៉ុន្តែក៏មានប្រជាជនរស់នៅក្នុងសហគមន៍ជុំវិញនោះផងដែរលោកលីសាម៉ាសូថាមនុស្សចំនួន 389,300 នាក់បានចាក់ចេញហើយនៅក្នុងនោះគឺមនុស្សចំនួន 73,380 នាក់បានជម្លៀសទៅរស់នៅមជ្ឈមណ្ឌលគ្រប់គ្រងដោយរដ្ឋាភិបាលចំនួន79កន្លែងហើយចំណែកអ្នកផ្សេងទៀតគឺទៅរស់នៅជាមួយសាច់ញាតិនេះបើយោងតាមតួលេខរបស់នាយកដ្ឋានសុខាភិបាលសង្គមអ្នករស់នៅក្នុងមជ្ឈមណ្ឌលជម្លៀសខ្លះកំពុងតែកើតមានជំងឺផ្សេងផ្សេងហើយជំងឺដែលមានការព្រួយបារម្ភគឺជំងឺសើស្បែកនិងជំងឺរលាកក្រពះហើយមន្ត្រីផ្ដល់សេវាផ្នែកសុខភាពកំពុងតែព្យាយាមគ្រប់គ្រងកុំឲ្យជំងឺកើតឡើងកាន់តែច្រើនជាមួយគ្នានោះគេក៏មានការព្រួយបារម្ភដែរពីបញ្ហាសុខភាពអ្នកជម្លៀសទៅរស់នៅតាមផ្ទះបងប្អូនរបស់ពួកគេដែលអាចនឹងកើតមានករណីរបួសផ្លូវចិត្តដោយសាររងការប៉ះពាល់ពីការប្រយុទ្ធ
យោងតាមអ្នកនាំពាក្យក្រសួងសុខាភិបាលលោកជូនហ្កាល់បានបានឲ្យដឹងថាមនុស្សចំនួន26នាក់ដែលជម្លៀសពីទីក្រុងម៉ារវីបានស្លាប់នៅក្នុងមន្ទីរពេទ្យដោយសារជំងឺខុសៗគ្នាប៉ុន្តែលោកបដិសេធមិននិយាយលម្អិតជំវិញបញ្ហានេះទេទីក្រុងម៉ារវីដែលចាត់ទុកថាជារដ្ឋធានីរបស់ក្រុមមូស្លីមបានក្លាយជាទីតាំងប្រយុទ្ធរវាងកងទ័ពរដ្ឋាភិបាលនិងក្រុមសកម្មប្រយុទ្ធស្និទ្ធនឹងក្រុមរដ្ឋអ៊ីស្លាមកាលពីថ្ងៃទី23ខែឧសភារយៈពេលជាង1ខែនេះគឺរដ្ឋាភិបាលបានដាក់ពង្រាយយន្តហោះចម្បាំងនិងរថភ្លើងដែកប្រើប្រាស់ដើម្បីកំទេចក្រុមសកម្មប្រយុទ្ធចាប់តាំងពីការប្រយុទ្ធចាប់ផ្ដើមគឺមនុស្សជាង400នាក់ហើយបានស្លាប់ខណៈក្រុមសកម្មប្រយុទ្ធនៅបន្តគ្រប់គ្រងផ្នែកខ្លះនៃទីក្រុងម៉ារាវីនៅឡើយព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺអង្គការសហប្រជាជាតិបានទទូចឲ្យសហភាពអឺរ៉ុបជួយសម្រាប់បន្ទុកអន្តរប្រវេសន៍អ៊ីតាលីបន្ទាប់ពីអ៊ីតាលីផ្ដល់សញ្ញាអាសន្នគម្រាមបិទកំពង់ផែលែងទទួលជនចំណាកស្រុកនិងជនភៀសខ្លួនរីកាព័ត៌មាននេះជូនដោយអ៊ុនសុកឡាទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិបានជំរុញឲ្យអឺរ៉ុបជួយអ៊ីតាលីដែលកំពុងតែជួបវិបត្តិអន្តរប្រវេសន៍ធ្ងន់ធ្ងរនិងទាមទារឲ្យអន្តរជាតិចូលរួមដោះស្រាយដើម្បីទប់ទល់នឹងការកើនឡើងចំនួនជនចំណាកស្រុកនេះបើតាមអង្គការសហប្រជាជាតិមានជនអន្តរប្រវេសន៍រាប់ពាន់នាក់បានធ្វើដំណើរឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេមកដល់ឆ្នេរប្រទេសអ៊ីតាលីការអំពាវនាវរបស់ទីភ្នាក់ងារអង្គការសហប្រជាជាតិដូចនេះគឺធ្វើឡើងខណៈអ៊ីតាលីស្ទើរតែអស់លទ្ធភាពក្នុងការទទួលជនអន្តរប្រវេសន៍តទៅទៀតហើយបើតាមទួលេខដែលផ្សាយដោយសារព័ត៌មានសង្ហបុរី Channel New Asia ឲ្យដឹងថាទីតាំងសម្រាប់ទទួលជនភៀសខ្លួនប្រមាណ 72,000 កន្លែងបានពេញអស់ទៅហើយកាលពីសប្តាហ៍មុនអ៊ីតាលីបានគម្រាមបិទកំពង់ផែឈប់ឲ្យទូកជនអន្តរប្រវេសន៍ចូលចតតទៅទៀតប្រសិនបើគ្មានប្រទេសណាអើពើជួយសម្រាលបន្ទុករបស់ខ្លួនតាមរយៈការបែងចែកជនអន្តរប្រវេសន៍ពាក់ព័ន្ធនឹងបញ្ហានេះរដ្ឋមន្ត្រីមហាផ្ទៃបារាំងអាល្លឺម៉ង់និងអ៊ីតាលីក៏នឹងជួបពិភាក្សាគ្នានៅប្រទេសបារាំងនាថ្ងៃអាទិត្យដើម្បីពិភាក្សារកមធ្យោបាយជួយទីក្រុងរ៉ូមគួរជម្រាបជូនថាកាលពីសប្តាហ៍មុនជនចំណាក់ស្រុកនិងជនភៀសខ្លួនប្រមាណ 12,600 នាក់បានធ្វើដំណើរមកដល់ឆ្នេរសមុទ្រប្រទេសអ៊ីតាលីគិតចាប់តាំងពីដើមឆ្នាំនេះគឺមនុស្សចំនួន 83,650 នាក់បានធ្វើដំណើរតាមសមុទ្រមកដល់ប្រទេសអ៊ីតាលីគឺកើនឡើងជិត 20% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើយោងតាមតួលេខដែលបង្ហាញដោយអង្គការសហប្រជាជាតិហើយបើតាមការសន្និដ្ឋានគឺមនុស្សជាង 2,000 នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែជួបគ្រោះថ្នាក់អំឡុងពេលធ្វើដំណើរឆ្លងកាត់សមុទ្រមកកាន់តំបន់អឺរ៉ុបនៅដើមឆ្នាំ2017នេះជនភៀសខ្លួននិងជនចំណាក់ស្រុកខាងលើគឺភាគច្រើនធ្វើដំណើរមកពីប្រទេសអ៊ីរ៉ាក់ស៊ីរីដើម្បីគេចពីការធ្វើទុកបុកម្នេញដោយសង្គ្រាមនិងក៏មានដែរមកពីអាហ្វ្រិកដើម្បីស្វែងរកជីវិតរស់នៅល្អប្រសើរនៅអឺរ៉ុបវិទ្យុ VOFM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 016 3771 ចាប់ប្រិមអ្នកស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់ VOFM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធានិយម2អ្នកសេដ្ឋកិច្ចថាការចាប់បញ្ជូនពលករខ្មែរខុសច្បាប់មកកម្ពុជាប៉ះពាល់សេដ្ឋកិច្ចជាតិគួរឲ្យបារម្ភនៅបន្តមកទៀតគឺជានីតិសិភៅមួយសប្តាហ៍ដែលរៀបចំជូនដោយចែនសុជាតានិយម2សិភៅកំណត់គិតជាតិ100ទស្សនៈនឹងចេញផ្សាយក្នុងពេលឆាប់ៗនេះនៅនីតិចុងក្រោយគឺជានីតិយុវជនប្រចាំសប្តាហ៍ដែលរៀបចំជូនដោយអឿនភិរានិយម2ឈឹមទឹកអមតៈលើកឡើងថាចង់ជួយបរិស្ថានត្រូវកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកដោយចាប់ផ្ដើមពីខ្លួនឯងបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់រដ្ឋាភិបាលថៃប្រកាសអនុវត្តច្បាប់ថ្មីដែលផ្ដន់ទោសពីនៃជាប្រាណនិងដាក់ពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួលឬជួយលាក់បាំងពលករខុសច្បាប់ឲ្យធ្វើការក្រោយពីច្បាប់ថ្មីនេះដាក់ឲ្យអនុវត្តពលករខ្មែរជិត 2,000 នាក់ហើយបានគេចខ្លួនឬត្រូវបានតម្រូវថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកព្រំដែនប៉ោយប៉ែតដំណឹងនេះអ្នកសេដ្ឋកិច្ចបានសម្ដែងក្តីបារម្ភជាខ្លាំងបារម្ភព្រោះការសម្រុករត់ចេញនិងបញ្ជូនចេញយ៉ាងគំហុកនេះវាបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិសេដ្ឋកិច្ចគ្រួសារពលករទាំងនោះដែលពួកគាត់បានខ្ចីបុលធនាគារដើម្បីយកសហយមករកការងារធ្វើនៅប្រទេសថៃចានៅពេលនេះសូមស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីដូចតទៅក្នុងរយៈពេល5ថ្ងៃហើយដែលអាជ្ញាធរថៃសម្រុកចាប់បញ្ជូនពលករខ្មែរខុសច្បាប់ឲ្យត្រឡប់មកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែត
บ่ตามการផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP បានឲ្យដឹងថាពលករខ្មែរជិត 2000 នាក់បានកិច្ចខ្លួនឬត្រូវបានតម្រួតថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែត តាមការបញ្ជាក់ពីអាជ្ញាធរក្រុងប៉ោយប៉ែតឲ្យដឹងថាពលករខ្មែរដែលថៃចាប់បញ្ជូនមកកម្ពុជាវិញក្នុងមួយថ្ងៃចន្លោះពី 200 ទៅ 400 នាក់ អាជ្ញាធរបញ្ជាក់ថាមូលហេតុដែលអាជ្ញាធរថៃបញ្ជូនពលករខ្មែរខុសច្បាប់មកកម្ពុជាវិញគឺដើម្បីឲ្យធ្វើឯកសារបញ្ជាក់សិនមុននឹងអនុញ្ញាតឲ្យចូលទៅធ្វើការនៅប្រទេសថៃនោះវិញការចាប់បញ្ជូនពលករខ្មែរខុសច្បាប់យ៉ាងគំហុកនេះគឺបន្ទាប់ពីរដ្ឋាភិបាលយោធារបស់ថៃបានប្រកាសអនុវត្តច្បាប់ថ្មីដោយផ្តន្ទាទោសពីនៃជាប្រាក់និងដាក់ពន្ធនាគារ ចំពោះថៅកែថៃណាដែលហ៊ានជួលឬលាក់បាំងពលករខុសច្បាប់ឲ្យនៅធ្វើការពិនិត្យលើស្ថានភាពនេះវាជាបន្ទុកបន្ថែមមួយទៀតដល់រដ្ឋាភិបាលកម្ពុជាដែលត្រូវគិតគូរលើយន្តការបង្កើតឲ្យមានទីផ្សារការងារក្នុងស្រុកចំណុចនេះអ្នកវិភាគសេដ្ឋកិច្ចលោកច័ន្ទសុផលយល់ថាយន្តការពីរដែលរដ្ឋាភិបាលត្រូវធ្វើគឺយន្តការរយៈពេលខ្លីនិងយន្តការរយៈពេលវែង យន្តការរយៈពេលវែងគឺរដ្ឋាភិបាលត្រូវតេទៀងឲ្យមានការវិនិយោគឲ្យបានច្រើនដើម្បីបង្កើតការងារជូនប្រជាពលរដ្ឋឯយន្តការរយៈពេលខ្លីរដ្ឋាភិបាលត្រូវបង្កើតការិយាល័យផ្ដល់លិខិតឆ្លងដែនឲ្យបានច្រើនទាន់ពេលវេលាឲ្យបានច្រើនទាន់ពេលវេលានិងក្នុងតម្លៃថោក មិនអង្គទេណាគឺជារឿងមួយដែលប៉ះពាល់ជាអវិជ្ជមានដល់សេដ្ឋកិច្ចយើងក៏ដូចជាប្រជាពលរដ្ឋព្រមទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទៀតដែលថាបងប្អូនមួយចំនួនប្រជាជននៅប្រទេសថៃដើម្បីចងគេបាទអញ្ចឹងវាជាដំណឹងមិនល្អមួយសម្រាប់ប្រទេសកម្ពុជាយើងដំណោះស្រាយល្អបំផុតគឺមានតែចូលយ៉ាងណាទាក់ទាញឲ្យមានការបណ្ដាក់ទុនវិនិយោគឲ្យបានច្រើនជាពិសេសខាងក្រុមហ៊ុនបរទេសជាដំណោះស្រាយរយៈពេលខ្លីខ្
ជិតខិតឆ្លងដែនឲ្យបានច្រើនតាន់ពេលទៅដល់បងប្អូនយើងពីព្រោះថៃមិនមែនគេមិនត្រូវការពលករទេគ្រាន់តែគេមិនចង់ឲ្យមានការទៅស្រុកគេដោយគ្មានលិខិតស្នាមអ្វីទាំងអស់គេហៅថាការឆ្លងដែនខុសច្បាប់បាទគេពិបាកគ្រប់គ្រងបាទអញ្ចឹងគួរបង្កើតការិយាល័យផ្ដល់លិខិតឆ្លងដែនឲ្យបានច្រើនតាមខេត្តសំខាន់សំខាន់បាទហើយវាល្អមែនទែនគឺវាប្រតិចទួចបាទណាបាទលោកច័ន្ទសុផលក៏ផ្ដល់អនុសាសន៍ដល់ពលករខ្មែរទាំងអស់ពិសេសពលករដែលចំណាក់ស្រុកខុសច្បាប់គួរស្វែងរកការងារក្នុងស្រុកបើទោះជាការងារក្នុងស្រុកជាទូទៅទទួលបានកម្រៃពលកម្មទាបប៉ុន្តែវាមានសវត្ថិភាពជាងការប្រថុយប្រថានទាំងខុសច្បាប់ឯចំណូលជួនកាលទូទាត់ទៅមិនលើសខ្វះគ្នាប៉ុន្មាននោះទេស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃកាលពីថ្ងៃទី1កក្កដាបានអំពាវនាវដល់ពលករខ្មែរទាំងអស់ឲ្យរក្សាភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារកំពុងពិភាក្សាជាមួយអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃនោះប៉ុន្តែយ៉ាងណារដ្ឋាភិបាលថៃបានសម្រេចកែសម្រួលការអនុវត្តបទបញ្ញត្តិក្នុងការគ្រប់គ្រងពលករបរទេសហើយដោយផ្អាកការចាប់បញ្ជូនចេញជាបណ្ដោះអាសន្ននេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកនិងការផ្សាយព័ត៌មានរបស់ប្រទេសថៃបន្ថែមពីលើនេះដែរក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានស្នើទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានឲ្យចាត់វិធានការទប់ស្កាត់នៅរាល់ការជួលម៉ោងវត្ថុផ្សាយជ្រើសរើសពលករខ្មែរទៅធ្វើការនៅបរទេសដោយគ្មានច្បាប់អនុញ្ញាតចេញពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈផងដែរនេះបើយោងតាមលិខិតរបស់ក្រសួងការងារស្នើទៅក្រសួងព័ត៌មានកាលពីថ្ងៃទី30ខែមិថុនាក្រសួងការងារបានបញ្ជាក់លើលិខិតស្នើទៅក្រសួងព័ត៌មានថាកន្លងមកមានក្រុមហ៊ុននិងជនខិលខូចមួយចំនួនបានប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋខ្មែរដោយយកការឃោសនាផ្សព្វផ្សាយព័ត៌មានពីការជ្រើសរើសពលករទៅធ្វើការនៅបរទេសពុំមានភាពស្មោះត្រង់និងបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកនៅតាមបណ្ដាខេត្តយល់ខុសនិងចាញ់បោកមេខ្យល់ឬក្រុមហ៊ុនមិនស្របច្បាប់ទាំងនោះតាក់ទងនឹងការទប់ស្កាត់កុំឲ្យមានការធ្វើចំណាក់ស្រុកដោយខុសច្បាប់នេះដែរលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី30មិថុនាបានដាក់វិធានការឲ្យបិទច្រករបៀងខុសច្បាប់ទាំង43កន្លែង
លោកបានណែនាំដល់សមត្ថកិច្ចដែលឈរជើងនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងខេត្តបន្ទាយមានជ័យត្រូវតែចូលរួមលុបបំបាត់ឲ្យអស់រាល់ច្រករបៀងខុសច្បាប់តាមខ្សែបន្ទាត់ព្រំដែនព្រោះរយៈពេលកន្លងមកគឺពលករខ្មែរបានចំណាក់ស្រុកដែលឆ្លងដែនខុសច្បាប់តាមរយៈមេខ្យល់ទៅធ្វើការនៅប្រទេសថៃរួមទាំងការនាំទំនិញគេចពន្ធចូលមកកម្ពុជាទៀតផង សូមបញ្ជាក់ថាតួលេខក្រៅផ្លូវការឲ្យដឹងថាពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសថៃទាំងស្របច្បាប់និងមិនស្របច្បាប់គឺជិត1លានអ្នកដោយមិនទាន់រាប់បញ្ចូលពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសផ្សេងក្រៅពីប្រទេសថៃនេះផងទេព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្
ោ FM ព័ត៌មានឈានមុខនីតិសិភៅ1សប្តាហ៍សិភៅដែលមានចំណងជើងថាកំណត់កិច្ចជាតិ100ទស្សនៈនិយាយពីទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខនឹងចេញផ្សាយក្នុងពេលឆាប់ៗខាងមុខនេះដែលគ្រោងនឹងបោះពុម្ពចំនួន 10,000 ក្បាលសិភៅនេះរៀបរៀងដោយលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងក្នុងគោលបំណងកត់ត្រាគោលគំនិតស្នេហាជាតិរបស់លោកកឹមសុខព្រមទាំងបំផុសស្មារតីកូនខ្មែរឲ្យមានកំណត់កិច្ចជាតិតួយ៉ាងដោយលោកបណ្ឌិតកែមលីនិងលោកកឹមសុខតើតនេះសូមស្ដាប់កិច្ចសម្ភាសន៍រឿងចែនសុជាតានិងលោកហងវិទូនៅក្នុងនាទីសិភៅមួយមួយសប្ដាហ៍ដូចតទៅសុស្ដីអនុរដ្ឋសីនិងកញ្ញានៅក្នុងកិច្ចសម្ភាសន៍នៅថ្ងៃនេះផងដែរគឺយើងនឹងនិយាយអំពីសិភៅគំនិតគិតជាតិ100ទស្សនៈដែលជាសិភៅទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខហើយនៅក្នុងកិច្ចសម្ភាសន៍ថ្ងៃនេះផងដែរគឺយើងមានអ្នកលោកខងវិទូដែលជាអ្នករៀបរៀងសិភៅនេះផ្ទាល់តែម្ដងនិងមានកិច្ចសម្ភាសន៍ជាមួយនឹងខ្ញុំតែជម្រាបសួរលោកវិទូសួរបាទលោកអ្នកនាងប្រហែលជាបានដឹងខ្លះហើយលោកវិទូគឺជាប្រធានក្រុមអ្នកវិភាគវ័យក្មេងហើយលោកក៏ជាអ្នករៀបរៀងសិភៅនេះផងដែរហើយពីមុនលោកបានរៀបរៀងនៅសិភៅពីរក្បាលដែរតកតងទៅនឹងលោកបណ្ឌិតកានលីហើយនេះចូលទៅកាន់និយាយពីសិភៅជើងវិញម្ដងតើមានការបោះពុំផ្សាយហើយឬនៅឬមកក៏មានដំណើរការដល់ណាហើយចា៎សិភៅនេះតាមពិតយើងបានរៀបរៀងនិពន្ធនឹងរៀបរៀងហ្នឹងហើយហើយបាទมันជានៅយូរទេប្រហែលជាខ្ទង់រយៈពេល 2-3 ថ្ងៃទេហ្នឹងយើងនឹងអាចបោះពុំបានហើយអញ្ចឹងមានន័យថាយើងបានរៀបរៀងមកជាយូរណាស់មកហើយប៉ុន្តែគាត់ថាពីមុនមកយើងមិនដែលគិតថានឹងបោះពុំទេព្រោះខ្ញុំចូលចិត្តរៀបរៀងទស្សនៈនយោបាយនិងសង្គមអ្នកណាដែលគាត់មានកម្រិតចង់ជួយជាតិអញ្ចឹងយើងត្រូវតែរៀបរៀងទុកឧទាហរណ៍ថាបើសិនជាដល់ដំណាក់កាលមួយដែលយើងគិតថាគួរតែបោះពុំក្នុងការចែកផ្សាយគឺយើងនឹងបោះពុំចែកផ្សាយទៅដល់បងប្អូនសាធារណជនដែលបានដឹងបាទមាននិយាយតកតំទៅនឹងចំណុចអ្វីខ្លះដែរនៅក្នុងសិភៅនេះសិភៅនេះគឺបាននិយាយសរុបទៅគឺដោយសារតែសិភៅនេះគឺវាមាននៅលើកម្រោបសាច់ដែរថាកំណត់គិតជាតិ100ទស្សនៈវាផ្ដោតសំខាន់ទៅលើទស្សនៈរបស់គាត់ហ្នឹងតកតងនឹងនយោបាយនិងសង្គមថាតើនយោបាយនិងសង្គមរបស់កម្ពុជាយ៉ាងហ្នឹងវាកំពុងតែស្ថិតនៅក្នុងដំណាក់កាលមួយណាទី2នៅក្នុងហ្នឹងក៏មានមិនត្រឹមតែមាននិយាយអំពីស្ថានភាពនយោបាយរបស់សង្គមកម្ពុជាទេវាតាមតែមានដំណោះស្រាយខ្លះខ្លះប៉ុន្តែទោះបីជាយ៉ាងណាយើងគួរធ្វើការកត់សម្គាល់ថាទស្សនៈរបស់គាត់នេះមិនមែនមានលក្ខណៈបែបវិទ្យាសាស្ត្រស្រាវជ្រាវដូចជាសភៅលោកបណ្ឌិតកានលីទេបាទគ្រាន់តែជាទស្សនៈមួយដែលគាត់បានសរសេរឡើងដើម្បីជាដំណោះស្រាយសម្រាប់ជាតិមួយទៀតគឺអ្វីដែលសំខាន់បំផុតសភៅលោកកំសុកនេះគឺមានលក្ខណៈរបៀបជាការលើកទឹកចិត្តមានន័យថាគាត់បង្រៀនឲ្យយើងនឹងស្រឡាញ់ជាតិយ៉ាងម៉េចយើងត្រូវលះបង់ដើម្បីជាតិយ៉ាងម៉េចយើងគួរតែមានដំណោះស្រាយយ៉ាងម៉េចដើម្បីឲ្យជាតិទាំងនោះមានការរីកចម្រើនចូលស្រួលមុំមតិគ្នានិងរួមរងគ្នាក្នុងជាតិខ្មែរតែមួយហ្នឹងគឺគាត់តែពីខនសាចង់អប់រំហើយនឹងបណ្ដឹងនៃកម្រិតស្នេហាជាតិរបស់លោកកំសុកក្នុងនាមលោកវិទូដែលជាអ្នករៀបចំរៀបចំក្រុមនៅសិភៅនេះតើក្នុងចេតនាអ្វីបានជាចងក្រងសិភៅនេះឡើងដូចខ្ញុំបានជម្រាបជូនសារព័ត៌មានមួយចំនួនហើយថ្ងៃនេះគឺមានកិត្តិយសមែនទែនដែលបានវិសុវិយោបានជើញមកធ្វើជាវាគ្មិនហើយខ្ញុំបាទក៏សូមជម្រាបជូនដែរថាក្នុងរឿងដែលយើងបោះពុំសិភៅលោកមន្តការឡៃក៏មិនខុសពីការបោះពុំសិភៅលោកកំសុកដែលយើងកំពុងតែធ្វើដែរគឺចំណុចទី1គឺយើងចង់ក្រងហើយនឹងកត់ត្រានៅស្នាដៃក៏ដូចជាគំនិតអ្នកដែលគាត់មានគំនិតស្នេហាជាតិណាអ្នកគាត់មានយុទ្ធសាស្ត្រចង់ជួយជាតិគាត់មានគំនិតស្នេហាជាតិគាត់មានវីរភាពហ្នឹងយើងចង់កត់ត្រានឹងទុកដើម្បីឲ្យបងប្អូនជីវរដ្ឋហ្នឹងគាត់ដែលបានស្ដាប់ហើយគាត់បានមើលហើយជាពិសេសគឺអាចបន្តដល់កូនចៅជំនាន់ក្រោយទៀតដោយសារឲ្យដោយសារតែពីមុនមកគឺយើងតែងតែធ្លាប់ឃើញថាក៏មានអ្នកស្នេហាជាតិជាច្រើនណាដែលគាត់មានតែប្រវត្តិរូបទេក៏ប៉ុន្តែអាគំនិត
ទស្សនៈក្នុងការធ្វើនយោបាយទស្សនៈក្នុងការរៀបចំប្រទេសហ្នឹងគឺវាអត់មានចំណុចទី2ក្នុងគោលដៅមួយដើម្បីលើកទឹកចិត្តដល់គាត់ខ្លួនឯងដែលជាអ្នកលះបង់ដើម្បីប្រទេសជាតិហ្នឹងគឺមានន័យថាទោះបីជាគាត់ជាប់ពន្ធនាគារក៏ដោយគាត់ស្លាប់ក៏ដោយក៏ប៉ុន្តែយ៉ាងហោចណាស់ក៏មានអ្នកជួយលើកទឹកចិត្តគាត់យ៉ាងហោចណាស់ក៏អ្វីដែលគាត់បានធ្វើបាននិយាយហើយបានគិតមកហ្នឹងគឺនឹងត្រូវលាតត្រដាងហើយនឹងបានផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋចំណុចទី3ហ្នឹងគឺជាការដាស់ស្មារតីដាស់អារម្មណ៍ដល់បងប្អូនប្រជាពលរដ្ឋជាពិសេសបងប្អូនជនរួមជាតិមួយចំនួនដែលមានចិត្តស្នេហាជាតិហ្នឹងបីដូចគ្រឿងច្បាំងអញ្ចឹងមានន័យថាបើសិនជាអត់មានអ្នកណាជួយរំលឹកគាត់អត់មានអ្នកណាដាស់តឿនគាត់គាត់បានតែមកប្រាមកព្រឹបហ្នឹងគឺថាចប់ទៅអត់មានបន្តអីទៅខាងមុខទៀតទេអញ្ចឹងការដែលយើងធ្វើនេះគឺយើងចង់ឲ្យមានការដាស់តឿនពួកគាត់ហើយរំលឹកពួកគាត់ឲ្យគាត់នឹងយល់ដឹងអំពីថាតើកាតព្វកិច្ចខ្លួនឯងជាប្រជាពលរដ្ឋនឹងគួរតែធ្វើអ្វីខ្លះដើម្បីជាតិហើយចំណុចចុងក្រោយមួយទៀតកន្លងមកក៏ដោយសារតែមានបងប្អូនមួយចំនួនដែលគាត់ស្នើខ្ញុំបានដែរដើម្បីឲ្យខ្ញុំបានបោះពុំសភៅអញ្ចឹងដូចជាសភៅលំដិតកាមលីដែលយើងបានបោះពុំហើយយើងបានធ្វើការជាមួយនឹងសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរហ្នឹងដែលយើងបោះពុំពីក្បាលហ្នឹងក៏បងប្អូនទាំងក្នុងនិងក្រៅប្រទេសគាត់ស្នើសុំដែរថ្មីថ្មីនេះមកទៀតនៅពេលដែលលោកពូយិនសែនជាអ្នកវិភាគនយោបាយម្នាក់នៅបារាំងគាត់បានចូលអនិច្ចកម្មហ្នឹងក៏មានគេស្នើសុំឲ្យខ្ញុំហ្នឹងរៀបរៀងពីស្នាដៃពីគោលគំនិតរបស់គាត់ដែរបាទហើយប៉ុន្តែសភៅលោកកំសុកនេះទៅសោតក៏យើងមានដែរសឹងថាច្រើនជាងលោកពូលោកអ៊ំយិនសែនទៅទៀតគាត់ស្នើសុំឲ្យយើងរៀបរៀងទស្សនៈអ្នកណាដែលគាត់ស្នាជាតិគាត់ស្នាជាតិចង់ដឹងថាគាត់នឹងគិតអីខ្លះហើយគាត់មានវិធីសាស្ត្រណាខ្លះក្នុងការជួយជាតិបើតាមនាងខ្ញុំដឹងលោកវិទូគឺជាកូនសិស្សតរបស់លោកកែមលីហើយនៅពេលដែលលោកកែមលីទទួលមរណភាពទៅក៏បានរៀបចំនៅសិភើជាស្នាដៃរបស់គាត់ឡើងសម្រាប់លោកកឹមសុខវិញខ្ញុំមិនដឹងថាលោកវិទូមានតំណែងតំណងអ្វីទេក៏ប៉ុន្តែលោកកឹមសុខពេលនេះក៏មិនតែជាប់គុំនៅក្នុងពន្ធនាគារមិនចឹងចា៎ហើយតើការចងក្រងនៅគំនិតរបស់គាត់ជាសិភើនេះឡើងតើមានការចូលព្រមពីលោកកឹមសុខខ្លួនឯងតើដែរទេបាទតាមពិតទៅមុនដំបូងឡើយគឺយើងមិនបានពិភាក្សាជាមួយគាត់ទេបាទសំបីតែលោកគំនិតកាន់ឡៃកាលដែលនៅរស់ហ្នឹងគឺយើងធ្លាប់តែបើហៅប្រាប់ពីទីដែរថាយើងចង់ក្រងសិទ្ធិរបស់គាត់ទុកយ៉ាងណាប៉ុន្តែក៏មិនមានការរៀបចំធ្វើជាលក្ខណៈពិតប្រាកដដែរទី2ចំពោះលោកកំសុកហ្នឹងគឺគាត់ក៏មិនបានប្រាប់ឲ្យយើងសរសេរដែរប៉ុន្តែដោយសារតែយើងមានចិត្តមួយយើងចង់ថាលើកតម្កើងហើយក៏ដូចជាស្ថានភាពសពថ្ងៃហ្នឹងផងគាត់ត្រូវរងនៅអំពើអយុត្តិធម៌មួយចំនួនដែលនៅនេះគាត់នៅក្នុងពន្ធនាគារនៅឡើយអញ្ចឹងខ្ញុំក៏បានចូលឃើញថាពេលវេលានេះគឺជាពេលវេលាមួយដែលស័ក្តិសមដែលគួរតែយើងបញ្ចេញសិទ្ធិហ្នឹងមកដើម្បីជាការលើកទឹកចិត្តដល់គាត់ហើយគឺជាការដាស់អារម្មណ៍បងប្អូនជាប្រតផងដូច្នេះខ្ញុំក៏បានសូមអនុញ្ញាតពីគាត់គាត់ក៏យល់ព្រមហើយក៏សាទរហើយបន្តមកគាត់ក៏បានផ្ដិតមេដាយផ្ដល់សិទ្ធិឲ្យយើងតែមានការជួយឧបត្ថម្ភទៅលើការបោះពុំផ្សាយសិភៅនេះដែរទេការបោះពុំសិភៅនេះលើកនេះគឺយើងមិនបានអំពាវនាវថវិកាពីបងប្អូនប្រជាប្រដ្ឋណាទេគឺយើងបោះដោយសារតែយើងប្រើថវិកាខ្លួនឯងខ្លះហើយនឹងយើងខ្ចីលុយគេខ្លះបាទដើម្បីបោះពុំហើយសង្ឃឹមថាពេលដែលយើងបានដើរមកដល់វិញមកគឺយើងនឹងអាចសងគាត់វិញបានបាទក្នុងគម្រោងតើនឹងបោះពុំប្រមាណក្បាលដែរសម្រាប់ចែកផ្សាយដំបូងឡើយយើងគិតថាបោះពុំត្រឹមតែ5000ក្បាលទេប៉ុន្តែដោយសារឥឡូវនេះយើងឃើញថាបងប្អូនជាប្រវត្តិគាត់អាចគ្រប់គ្រងច្រើនប៉ុន្តែក៏យើងមិនហ៊ានធានាថានឹងអាចយ៉ាងម៉េចយ៉ាងណាដែរក្នុងការលក់លបឿនលក់លឿនឬយឺតក៏យើងមិនហ៊ានធានាថាម៉េចដែរប៉ុន្តែគាត់ថាយើងមានគម្រោងបោះ10000ក្បាលបោះពុំលើកទី1បាទថវិកាដែលទទួលបានពីការលក់សៀវភៅតើខាងលោកវិទូនឹងយកថវិកាទៅប្រើប្រាស់យ៉ាងម៉េចដែរតកតងទៅនឹងរឿងថវិកានេះខ្ញុំប្រហែលជានឹងអាចត្រូវពិភាក្សាគ្នាលម្អិតម្ដងទៀតប៉ុន្តែជាត្រួសត្រាសនឹងគឺដំបូងឡើយយើងគិតថានឹងបោះជួយនៅក្នុងសមាគមជួយនៅក្នុងក្រុមអីចឹងណាបាទក៏ប៉ុន្តែបញ្ហានេះវាស៊ីសងទៅនឹងយើងពិភាក្សាគ្នាថាតើយើងបោះពុំហើយយើងនឹងបែងចែកតាណាខ្លះប៉ុន្តែអ្វីដែលសំខាន់បំផុតដែលចង់បងប្អូនកលេងមើលនឹងគឺនៅក្នុងមូលនិធិសង្គមកំសុកហ្នឹងក៏បងប្អូនដឹងត្រាំហើយថាបងប្អូនបន្តិចលោកជាអ្នកដែលទទួលបន្ទុកអញ្ចឹងតាមពិតទៅយើងបោះពុំហ្នឹងមិនមានចេតនាបំណងក្នុងការតកាប់យកសម្រាប់ទៅក្រុមខ្លួនឯងសម្រាប់ខ្លួនឯងយ៉ាងម៉េចទេគឺយើងគិតថាយើងនឹងមានការជួយទៅដល់មូលនិធិសង្គមកំសុកហ្នឹងទាំងផ្នែកថវិកាផងទាំងផ្នែកកាហៅថាកម្លាំងកាយចិត្តហ្នឹងក៏យើងត្រូវទៅជួយគាត់ដែរចាចង់និយាយពីការបារម្ភរបស់លោកវិទូវិញដែលជាអ្នករៀបរៀងគាត់ដូចជាចងក្រងនៅសិភៅនេះតែឯងផ្ទាល់តែម្ដងកន្លងមកសិភៅរបស់លោកកែមលីដែលមានការចងក្រងជាក្រុម
ចាសម្រាប់ការបោះពុម្ពផ្សាយដូចជាមានការតិទៀនថានឹងមានការធ្វើអាជីវកម្មទៅលើសភៅនឹងអញ្ចឹងណាសម្រាប់សភៅរកកឹមសុកនេះវិញតើលោកវិទូមានការបារម្ភយ៉ាងម៉េចដែរតើតោងទៅនឹងអាជីវកម្មនៃអាជីវកម្មវាមិនសំខាន់ទេសំខាន់បងប្អូនត្រូវតាមដានមើលអំពីសកម្មភាពរបស់យើងជាទូទៅបើយើងនិយាយថាធ្វើអាជីវកម្មខ្ញុំគាត់ថាវាមិនខុសហើយក៏វាមិនត្រូវទាំងអស់ដែរជាទូទៅខ្ញុំឧទាហរណ៍ណាដូចថាខ្ញុំឃើញអ្នកណាម្នាក់គាត់ល្អទស្សនៈគាត់ល្អអញ្ចឹងណាហើយខ្ញុំឃើញថាបើសិនជាខ្ញុំទៅសេសភៅមួយក្បាលទៅមានគេគ្រប់គ្រងច្រើនបាទខ្ញុំចង់បោះពុំសភៅនឹងរោលុយរបស់ពុំសភៅនឹងលក់ជាស្នាដៃរបស់ខ្ញុំហើយគាត់អនុញ្ញាតហើយខ្ញុំអាចនឹងចែកផលប្រយោជន៍ជាមួយនឹងម្ចាស់សភៅខ្ញុំគាត់ថាវាអត់មានអីបញ្ហាទេខ្ញុំអាចយកលុយដាក់ក្នុងកប៉ាល់ខ្ញុំបាទហើយលក់ទៅវាអត់ខ្ញុំគាត់ថាវាអត់មានខុសច្បាប់អីទេក៏ប៉ុន្តែសំខាន់បំផុតដូចយើងដឹងកន្លងមកហើយថាគោលដៅរបស់យើងគឺយើងចង់ជួយសង្គមបើសិនបើយើងអត់មានថវិកាក្នុងកិច្ចការងារផ្សេងផ្សេងទេធ្វើវិកាងារផ្សេងផ្សេងទេយើងមិនអាចធ្វើបានទេអរគុណលោកវិទូអញ្ចឹងជាសំណួរចុងក្រោយរបស់នេះខ្ញុំតើលោកវិទូមានអ្វីចង់អំពាវនាវបន្ថែមទៀតជុំវិញសភៅគំនិតគិតជាតិ100ទស្សនៈរបស់លោកកឹមសុខនេះចា៎បាទសូមអរគុណជំរាបតាដែលជាអ្នករៀបរៀងផ្ទាល់ហ្នឹងក៏សូមអរគុណចំពោះការគ្រប់គ្រងកន្លងមករបស់បងប្អូនជំនុំជាតិទាំងក្នុងនិងក្រៅប្រទេសដែលតែងតែគ្រប់គ្រងស្នាដៃដែលយើងបោះជាមួយនឹងសមាគមសម្ព័ន្ធសិទ្ធិបញ្ញវន្តខ្មែរហ្នឹងដល់លោកដឹកការឡៃហ្នឹងគឺឲ្យបន្តមកទៀតខ្ញុំក៏សូមថ្លែងអរគុណដល់បងប្អូនដែលជួយគ្រប់គ្រងសភៅលោកកឹមសុខដែលនឹងបោះពុំឆាប់ឆាប់ហ្នឹងហើយសូមឲ្យបងប្អូនហ្នឹងគុំគិតអបិជ្ជមានអីទៅលើរូបលោកកឹមសុខឬមួយក៏អ្នករៀបរៀងផ្ទាល់ដោយសារតែពួកយើងមិនមានគោលបំណងនៅក្នុងការរៀបរៀងហ្នឹងជាការញុះញង់រដ្ឋាភិបាលអីទេហើយក៏មិនមែនរៀបរៀងមកហ្នឹងដើម្បីលើកតម្កើងបុគ្គលដែរហើយក៏មិនមែនធ្វើដើម្បីក្នុងនាមផលប្រយោជន៍របស់ខ្លួនឯងសុទ្ធសាធដែរក៏ប៉ុន្តែយ៉ាងហោចណាស់សូមឲ្យបងប្អូនមើលជារួមថានៅក្នុងការផ្សាយនៅគំនិតទស្សនៈរបស់មនុស្សដើម្បីហើយជាមនុស្សដែលគិតជាតិហ្នឹងជារឿងមួយដែលសំខាន់ហើយដែលគំនិតនេះគឺជាអាហារបំពន់គួរក្បាលយើងដើម្បីយើងនឹងមានការគិតជាតិជាមុនយើងត្រូវចងចាំថាប្រសិនបើយើងមិនបានគិតជាតិមិនបានស្រឡាញ់ជាតិទេទោះបីជាយើងរៀនចេះដឹងយើងរៀនខ្ពង់ខ្ពស់ហើយយើងខ្លាចជាអ្នកមានសទ្ធាយ៉ាងណាប្រសិនបើយើងអត់មានជាតិក៏យើងមិនអាចយល់នៅបានដែរអរគុណណាស់លោកវិទូដែលបានចាជំរាបជូននៅភាសាយ៉ាងក្បោះក្បាយជុំវិញសៀវភៅគំនិតគិតជាតិ100ទស្សនៈដែលជាសៀវភៅនិយាយពីទស្សនៈសង្គមនយោបាយដែលជារបស់លោកកឹមសុខនេះចាអរគុណបាទសូមអរគុណបាទជានិស្សិតនៅសាកលវិទ្យាល័យមួយក្នុងរាជធានីភ្នំពេញយុវជនឈឹមទឹកអមតៈបានលើកឡើងពីក្តីកង្វល់របស់ខ្លួនអំពីផលប៉ះពាល់នៃដបថង់ផ្លាស្ទិកទៅលើបរិស្ថាននៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុវិយោយុវជនរូបនេះអះអាងថាក្នុងសង្គមដែលគេកំពុងតែរស់នៅនេះពុំសូវមានការយកចិត្តទុកដាក់លើបរិស្ថានឡើយដូច្នេះគេក៏បានសម្រេចចិត្តធ្វើឲ្យមានការផ្លាស់ប្ដូរតាមរយៈការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនិងការចែករំលែកអំពីបញ្ហានេះជាមួយអ្នកដទៃទៀតជាបន្តសំស្ដាប់បទសម្ភាសន៍រឿងអឿនភេរាជាមួយយុវជនឈឹមទឹកអមតៈនៅក្នុងនទីយុវជនប្រចាំសប្ដាហ៍ដូចតទៅជាដំបូងអាចជួយណែនាំខ្លួនខ្ញុំឈ្មោះឈឹមទឹកអមតៈជាសិស្សនិស្សិតឆ្នាំទី2នៅសាកលវិទ្យាល័យភូមិរំប្រេងផ្នែកខាងអសរសាស្ត្រអង់គ្លេសហើយអាយុ19ឆ្នាំហ្នឹងអរគុណច្រើនខ្ញុំឃើញសារចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គម Facebook របស់អមតៈដែលមានការគួរតាក់ទងជាមួយនឹងការប្រើប្រាស់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនឹងចែកមលេចទៅលើបញ្ហានេះជាមួយនឹងអ្នកដទៃទៀតអាចជួយបញ្ជាក់បន្ថែមពីអ្វីដែលអមតៈបានចែកមលេចនៅលើបណ្ដាញសង្គមនេះបាទសម្រាប់ការកាត់បន្ថយផ្លាស្ទិកហ្នឹងកាលពីមុននិយាយទៅតាំងពីដើមមកហ្មងអត់សូវចាប់អារម្មណ៍រឿងបរិស្ថានឬក៏ប្រើប្រាស់ផ្លាស្ទិកហ្នឹងបានទេដល់ពេលតែប្រហែលបាន2ឆ្នាំចុងក្រោយមកការរបៀបថាការលើកថាប្រើប្រាស់ផ្លាស្ទិករបស់ខ្ញុំកាន់តែថយចុះដោយសារតាំងពីខ្ញុំចូលរៀនឡើងសាកលវិទ្យាល័យមកខ្ញុំចាប់ផ្ដើមរៀនស្គាល់មនុស្សហើយនឹងយល់នៅអារបៀបដូចថា environment មួយដែលគេឲ្យតម្លៃទៅលើបរិស្ថានហើយនឹងការកាត់បន្ថយការប្រើប្រាស់នឹងទៅយ៉ាងទៅខ្ញុំចាប់ដើមផ្លាស់ប្ដូរខ្លួនខ្ញុំទៅតាមបរិស្ថានហ្នឹងហើយចាប់ដើមកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកដូចជាឈប់ប្រើរបៀបដូចថាដបទឹកញ៉ាំធម្មតាសូម្បីយកដបដែកយកមកប្រើវិញហើយមួយវិញទៀតកម្មវិធីនៅក្នុងសាលាភាសាកម្មវិធីដូចជា iPhone Clean Up Day ហ្នឹងខ្ញុំតែងទៅចូលរួមរហូតព្រោះថាដោយសារតែកម្មវិធីហ្នឹងហើយបាទខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាចង់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកព្រោះថាការប្រើប្រាស់ផ្លាស្ទិកវាធ្វើឲ្យបរិស្ថានយើងកាន់តែកាត់បន្ថយទៅហើយវាធ្វើឲ្យប៉ះពាល់ដល់បរិស្ថានខ្លាំងបាទ
គេថាបានចូលរួមកម្មវិធី clean up នៅ Apple នឹងជួយជំរាបពីកម្មវិធីនឹងលោកអត់អឺដើម្បីអីហើយមានអ្នកចូលរួមនៅពេលដែលយើងបានចូលរួមយើងបានទទួលបានអ្វីខ្លះពីកម្មវិធីអូខេអឺកម្មវិធីហ្នឹងគឺប្រសំខាន់ទៅលើការអឺសម្អាតនិយាយទៅបើនិយាយនេះទៅគឺថាសម្អាតបរិស្ថាននៅក្នុងសាលា Apple នឹងហ្មងដល់ពេលហ្នឹងទៅកម្មវិធីហ្នឹងយើងដើរសម្អាតហើយយើងនឹងមានលវិជាអឺសមណាមួយនៅក្នុង hall ដែលគេនិយាយអំពីផលប៉ះពាល់នៃការប្រើផ្លាស្ទិកយើងចង់និយាយអំពីការ motivate ឲ្យយុវជននិងសិស្សសាលាទាំងអស់ឲ្យនំគ្នាកាន់ធ្វើការប្រើផ្លាស្ទិកនេះបាទធ្វើជាប្រចាំហ្មងសាលាអឺរាល់ឆ្នាំធ្វើរាល់ឆ្នាំលើកនេះទៅជាលើកទី10ជាងដាក់ដឹង10ម៉ានដែរបាទបាទបាទអាចជួយចែកមលែកពីសកម្មភាពសង្គមជាពិសេសសកម្មភាពដែលអមតៈក៏បានចូលរួមកន្លងមកណាក៏បានចូលរួមក្នុងកម្មវិធីផ្សេងដែរជាមួយការចែកមលែកទៅកាន់អ្នករដីទៅលើបញ្ហាហ្នឹងយ៉ាងដូចដូចអឺភាគច្រើនចូលរួមកម្មវិធីតែនៅក្នុងសាលាឬក៏លើកម្មវិធីតូចតូចផ្សេងផ្សេងបាទជុកឡោមមកធ្លាប់បានណែនាំទៅកាន់ទីទៀតថាតើចំពោះការប្រើប្រាស់ផ្លាស្ទិកមានប៉ះពាល់អីខ្លះក៏បានដែលអឺធ្លាប់ប្រាប់ភាគច្រើនមិត្តភក្តិហើយភាគច្រើនមិត្តភក្តិពេលពួកគាត់ទិញទឹកឬក៏ទិញអ្វីមួយអញ្ចឹងគាត់តែងតែចង់បានថងឬក៏សាយូឬក៏អីច្រើនតែពេលទៅពេលខ្ញុំទៅទិញមួយគាត់អីចឹងទៅពេលគាត់យកអញ្ចឹងខ្ញុំតែប្រាប់គាត់ថាបាច់យកច្រើនពេលដបទឹកអីហ្នឹងកាន់បានអត់ចាំបាច់ដាក់ថងទៅអីចឹងទៅជួយប្រាប់ជួយប្រាប់គាត់រហូតទៅយូរទៅគាត់ចាប់ដើមធ្វើតាមដែរព្រោះថាខ្ញុំពេលទិញឯងម្ដងគេឲ្យថងខ្ញុំតែងតែអត់យកថងអត់យកអីទៅពេលទៅខ្ញុំចេះតែទ្រាប់ធ្វើចឹងរហូតទៅមិត្តភក្តិខ្ញុំឃើញចិត្តខ្ញុំដែលវាថាពួកគាត់អត់គិតថាខ្ញុំនឹងជួឬក៏មិនទេគាត់គិតថាអូខេគេធ្វើយ៉ាងទៅធ្វើដែរតាមគេដែរទៅអញ្ចឹងទៅនឹងវាមួយអាចជួយតបឋានបានប៉ុណ្្នឹងដែរបាទបាទឃើញថាមែនតើទៅសកម្មភាពនឹងដូចជាមិនជាសកម្មភាពចាំបាច់តែចូលរួមសកម្មភាពធំធំទេនេះជាសកម្មភាពទូទាត់ប្រចាំថ្ងៃរបស់យើងអាចជួយសកម្មភាពបានបាទយល់ថាតើអាសកម្មភាពរបស់នឹងវាអាចជួយអ្វីបានច្រើនទៅដល់សង្គមឬជាជួយការកាត់បន្ថយការប្រាក់អំបើយើងនិយាយអំពីសង្គមកម្ពុជាយើងឥឡូវហ្នឹងកម្មអាសកម្មភាពទូទៅហ្នឹងវាអត់ impact ច្រើនហ្មងទៅលើអាការជួយប្រតិកម្មតែវាជាចំណែកយ៉ាងណាក៏វាជាចំណែកមួយដែរវាគ្រាន់បើជាអត់ធ្វើសោះដែរព្រោះថានៅមានអ្នកច្រើននៅមានអ្នកនៅក្នុងប្រទេសកម្ពុជាយើងច្រើនដែលអត់ទាន់យល់ពីថាការប្រើប្រាស់ផ្លាស្ទិកវាប៉ះពាល់ដល់បរិស្ថានមិនខ្លះហើយការបោះចោលសំរាមនៅតាមផ្លូវបោះអីហ្នឹងវាប៉ះពាល់ដល់បរិស្ថានមិនខ្លះពួកគាត់អត់ទាន់ដឹងទេដល់ពេលទៅយើងអត់ចាំបាច់ទៅមានកម្មវិធីណាបើកកម្មវិធីធំអីណាទៅបានគេដឹងទេយើងអាចចាប់បានពីខ្លួនយើងហើយនឹងមិត្តភក្តិរបស់យើងអ្នកនៅជុំវិញខ្លួនយើងដោយការឈប់ប្រើប្រាស់ផ្លាស្ទិកដូចជាអត់យកថង់អត់យកសាយូអីចឹងទៅហើយយើងកាន់ថយការប្រើប្រាស់ដបទឹកផ្លាស្ទិកហ្នឹងយើងអាចបង្វែរមកប្រើដបដៃដបអាលុយញ៉ូមឯនឹងវិញទៅវាជាចំណែកតូចមួយប៉ុន្តែគាត់នៅវាគ្រាន់បើជាអាការប្រាប់ប្រាប់អីចឹងទៅវាកាន់ថយម្ដងទីម្ដងបន្តិចទៅគាត់ដឹងថាវាអាចកាន់ថយអស់ហ្មងទេគាត់ដឹងថាវាអាច decrease អាការប្រាប់ប្រាស់បានច្រើនដែរបាទអញ្ចឹងសម្រាប់អមតៈយល់យ៉ាងមិនដែរថាអ្នកនៅជុំវិញខ្លួនដែរបានឃើញកន្លងមកពួកគាត់បានចូលរួមសកម្មភាពទាំងអស់ហ្នឹងឬក៏អត់ទេហើយវាតិចតួចឬក៏ភាពច្រើនគាត់បានចូលរួមសកម្មភាពទាំងអស់ហ្នឹងឬក៏មានកម្រិតនៅឡើយនៅមានកម្រិតឡើយព្រោះថាភាគច្រើនអត់សូវទុបីជាងការទុបីពួកគាត់ឃើញអញ្ចឹងហើយក៏គាត់នៅតែនិយាយថាអាទំលាប់មួយដែលថាគាត់នៅតែប្រើហើយជាងការដល់ពេលយើងដល់ពេលគាត់មានអាកំណត់មួយផ្នែកកំណត់មួយដែលគិតថាបើគាត់ធ្វើអត់យកកន្ធងអត់យកអត់ប្រើផ្លាស្ទិកអញ្ចឹងទៅគេគិតថាគាត់នឹងជួឬក៏គាត់នឹងចេះតែនេះតាមគេរបៀបទៅគាត់អត់ហ៊ានរបៀបថាខ្លាចការជួយទៅលើពួកគាត់ទៅវិញទៅគាត់អត់ហ៊ានរបៀបថាធ្វើអ្វីដែរផ្លៃឬក៏ change ពីអ្វីដែលគាត់ធ្លាប់ធ្វើទៅវិញទៅអ្នកប្រើនឹងមានច្រើនមិនតែអ្នកដែលគាត់ដឹងអំពីបញ្ហាហ្នឹងក៏គាត់អាចកាន់ធ្វើបានច្រើនខ្លះដែរបាទបាទអរគុណច្រើនសារជាចុងក្រោយអមតៈមានអ្វីជួយចែកចម្លែកទៅកាន់យុវជនក៏ដូចជាអ្នកដទៃទៀតដែលបានចូលរួមស្ដាប់នៅពេលនេះគាត់អាចធ្វើអ្វីបានខ្លះទៅចំពោះការចូលរួមថែរក្សាបរិស្ថាននិងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកជាសាររបស់ខ្ញុំចុងក្រោយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាថាបរិស្ថានអត់ចាំបាច់ត្រូវមានតើយើងខាងសិក្សាអ្នកបាក់ឋានឬក៏យើងអ្នកបាក់ឋានហ្មងឯងបានអាចការពារបាក់ឋាននឹងបានព្រោះថាសំបីតែយើងអត់ប្រើប្រាស់ថង់ផ្លាស្ទិកឬក៏អត់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកក៏វាអាចជួយដល់ការ
chui đó bà than ban này ở trong bãi tòa dưa nâng và cả cảm thi rồi dưa nâng thua với mũi đỏ thông đốm mũi còn là ở vô thang còn là dưới cạnh thôi ca prap đốt tất plastic nhưng cổ vì ai chỉ chấm này mũi nông ca chui bà than ăn bạn ốc quân tràn âm tạ đại màn chấm này bèo và đào bát sơn phía đào bát sụp bây giờ ốc quân bà chấm này bèo ốc quân លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ចានៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា